ងបងខែមកបងខែស្រុកស្ទោងចេញពីទីរួមស្រុកមកមកមកជាងបងហើយតាមបានដល់ហើយលឿនដល់លឿនកាយជាមកចាឧស្សាហ៍ដូចពូមាសចាអើញ៉ាំញោមបើអើដល់ហើយនាំវត្តទៅលើឬក៏ទៅតាមការកំណត់កម្មការឬក៏អើបានធ្វើដំណើរមកពីទីជិតទីឆ្ងាយអត់មានទេជួយញោមជួយកាន់នេះស្មែនយ៉ាងក្រាន់កាន់របានអីទេកាន់ចោលកាន់ចេះកាន់នេះតែមិនតែណានេះយកយកមកលេងអត់ទេហើយក៏ជួយយកបានទៅណាបានបានទៅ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 បានមកមកមកលឿនវាលឿនណាអូអ្នកមើលវិលបុកលឿនណាស់តាអូយដល់ហើយឡានទេឡានទៀតឡានទៀតទៀតឡើយលឿនអានេះអឺខ្ញុំកាន់ចេះហូតណានេះណាណាកុំណាបងឡើងទៅបើលោកបងចេះចេះចេះគិតមុខឲ្យគ្នាចេះបាទបាទទៅទៅហើយគុំអូមកមកចាំជូនលោកមកចាំបានឈឹងបានអ
ថាសម្រាប់នោះណាសម្រាប់ទីណាមកមកចាណាមកយកដូរមកណាចាប់បានកោតាំងព្រះនោះបាត់អត់បើអាចបើអាចបាយបាយអត់អីបាយតាំងអូអូអូ